ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែល DA Box សង្ខេបរឿងថ្ងៃនេះអេដមីនមកសង្ខេបរឿងជាបន្តគឺរឿងល្បែងស្នេហ៍ឆ្លងភពភាគទី14ឥឡូវនេះតាមដានទស្សនាទាំងអស់គ្នាដូចតទៅបន្ទាប់ពីញ៉ាំនំខេកហើយតួស្រីក៏ចាប់ផ្ដើមធ្វើជាឧបករណ៍មួយបញ្ជូនសម្លេងដូចនិយាយគ្នាតាមទូរស័ព្ទអញ្ចឹងក៏ប៉ុន្តែគេប្រើបំពង់ឫស្សីអីចឹងទោះប្រុសមើលទៅរាងប្លែក គួរចាប់អារម្មណ៍គាត់ក៏លើកមកលឺសម្លេងស៊ីនអើនិយាយជាមួយគាត់ថានិយាយតាមនឹងទៅស្រួលມັນចាំបាច់ផ្ញើសបុត្រឆ្លើយឆ្លងគ្នាទេតាមពិតក៏នៅចិត្តគ្នាដែរនឹងតួស្រីគាត់ប្រាប់តួប្រុសថាត្រូវតែធ្វើការណាត់ជួបជាមួយនឹងឈានជានាត់ដាលេងជាមួយគ្នាអីទៅតែតួប្រុសក៏ថាគាត់អត់ចង់ទេកុំឲ្យតួស្រីយល់ច្រឡំថ្ងៃដែលគាត់ទៅប្រជវាំងទាំងយប់ជាមួយនឹងឈានជានឹងគឺគ្រាន់តែរៀនធ្វើនំខេកតែប៉ុណ្ណោះ
ចាំមួយគ្នាដើម្បីឲ្យនគរទាំងពីរចុះសំរងល្អនឹងគ្នាហើយបៃតានឹងក៏ពេញចិត្តចង់ឲ្យតួប្រុសធ្វើបែបហ្នឹងតួប្រុសនៅតែនិយាយថាគាត់មិនធ្វើបែបហ្នឹងទេតែតួស្រីក៏នៅតែរុញឲ្យតួប្រុសធ្វើបែបហ្នឹងនឹងឯងខ្លួនឯងនិយាយផងយំផងហើយពេលហ្នឹងតួប្រុសក៏ដើរមកតាមខ្សែហ្នឹងក៏បានមកដល់ខាងក្រៅតួស្រីហើយប្រាប់ថាលីនស៊ីនអឺ នឹងឱបតួស្រីហ្មងណាគាត់បានយាយច្រើនទេពួកឯងតួស្រីបង្ខំគាត់ខ្លាំងឲ្យទៅរៀបការជាមួយគេឲ្យទៅស្និទ្ធស្នាលជាមួយគេនឹងឯងតួស្រីគាត់មានតែគិតក្នុងចិត្តថាសុំទោសធ្វើបែបនេះគឺដើម្បីការពារបងតែប៉ុណ្ណោះ ឯតួប្រុសវិញក៏និយាយសុំទោសតួស្រីដែលធ្វើឲ្យតួស្រីពិបាកចិត្តតែថ្នាក់យំបែបនេះ ពួកគេក៏កេងកិតពេញមយប់ស្អែកឡើងតួស្រីហើមភ្នែកនឹងយំទាំងអីណាតួស្រីថាកុំឲ្យសើចខ្ញុំតែតួប្រុសក៏ថាក៏អត់បានសើចទេហើយក៏បានដេញបំរើឲ្យទៅធ្វើអាហារពេលព្រឹកឲ្យតួស្រីអីចឹងណាតួស្រីក៏សើចចង់ឲ្យតួប្រុសធ្វើតាមបំណងរបស់គាត់គឺស្និទ្ធស្នាលជាមួយនឹងអ្នកនាងឈិនជាទៅតួប្រុសក៏កេងកិតពេញមយប់ឲ្យគាត់ថាបងព្រមធ្វើតាមសម្ដីអូនចោះបងនឹងណាត់ជួបគ្នាចង់និយាយថាស្និទ្ធស្នាលគ្នាហើយន
chiên dĩa lại quát có rộp mà bị phía xa cho mùi nâng lực rù bê đấy nè. Hãy quát màn ở rộp khơn cùng bì mà dáng vì chia bệt cài xâm phố hát nè. Chẳng quát cực cất thà ao lực rù bê nâng ở bà vì chia bệt rồi bọc luôn mình lắm bắt đô xâm phố rồi bọc luôn này tư chỉ quát hai nâng tư xa xóng nhanh nhòn cho mùi nâng khang nạn yên chiên dĩa cho. Chẳng xâm đáy ở các bà kệ giá ạ cọ ai cọ bàn thô mấy ở kê cực thạc nhau mình cù ở xử lãnh gồm ai kế chẳng bàn khí nhôm ấy chẳng tờ. Lúc rưu bà kron tà lưu chẳng xử bà chất phliêm. Ồ, mình ấy khiêm chú ý bàn tá. Còn cực bông tập bình chất ảnh nhanh chiên dịa phong nú. Có bình tác nhóm khai tạ tạ chờ rạc rạc bọc khí nhôm ọt đôi bà rạc ọng tê. Và ư tùa bà kỳ thăm bạch đôi cọ bàn đai. Thơ chị an Khang lúc rưu bệnh nâng cực quạt chạp đam chạm mà chốn. Lơ chạm ơn co rồi bác quát sạp tạc cài xâm phó chanh chía tùa bọc xông bây ta xâm lê nghe anh nâng rực bì nâng đôi tùa bọc tầng sông. Tùa bọc xa bái chắc lăng nâng thả xa lúc rưu bệnh thả ọc cha. Bất chì ọc cha mên đôi khi nếp bệnh. Hai tùa bọc cực chạp đam nạp nẹ ní chiên dĩa nâng đẹp đa lên cho mùi khi nê tập nôm mùi đầm nâng nâng cọ bàn lứ mà đo bà bà trà tì bì. Bà bà trà tì bì bàn chặt vị thiên là cá. Ao chào tư chặt ca nẹ để nạp chuộc nê nê lơ phà nôm nâng. Hai tụ ai quát khai tư chư vẻ bà rắc tư chúi nẹ ní chiên dĩa. Quạt nâng bằng hai bì xe mặt tập hiếp rồi bà quát ai nẹ ní chiên dĩa khờn. Hai bà tòa máu tùa bà rồi bà dân cả đa lên cho mùi nê nê ní chiên d Mình mình chỉ tùa bảo tê, cứ chơi lực rưu bệnh ta. Mà bà lòng khuôn chỉ tùa bảo hai nâng chú nè nâng chiên dịa đà lên nâng chiên dịa ta xa. Bị tê xe phía phân nông này cứ xa đôi khăn nông cầm nạp ấy chẳng á nè. Chiên dịa phía chấn còn dây bị cầm nạp nâng lần trầy. Ta tùa bảo nâng vẹn nâng cưng dây ta rừng thân nằm bê tên. Dây bị rừng rộng của chiên án chọc ta. Chia ba chung ngư nâng phim ngư nụ bàn ấy chẳng á. Đã thật chiên dịa ta xa tùa bảo lăng mình tên mình được xa mang xa. Tha bệ ơn mình trông để cho chất đần trầy tới thaym tình mình chùm đẹp đăng kháng bê thaym tiệt thông. Bên nâng có sạp tạc hơi miên côn đần phai tội muối. Hai tua sấy
អខាងឈានជាគាត់ថាកូននឹងសាយស្អាតណាគួរឲ្យស្រឡាញ់តែពេលទៅលោកគ្រូពេទ្យដែលប្រឡំខ្លួនជាទូឯប្រុសរបស់យើងក៏មិនចាប់កូនទៅសាយនឹងពិតជាស្អាតមែនតើនេះបើសិនជាយើងយកវាទៅធ្វើថ្នាំកែរោគអីគឺល្អខ្លាំងណាស់ឈានជាគាត់ថាធ្វើថ្នាំកែដែរអូហើយខាងលោកគ្រូពេទ្យក៏បានរៀបរាប់ធ្វើថ្នាំនេះធ្វើថ្នាំនោះដល់សម្រាប់វារបៀបណាឲ្យវាឆាប់ស្លាប់កុំឲ្យវាមានអាការៈឈឺចាប់ឬក៏អីអីចឹងចឹងណាដែលរៀបរាប់មកឈានជាឡើងញើតហ្មងដោយសារតែសម្រាប់សត្វព្រៃហ៎ក៏ប៉ុន្តែទៅតែតសើមិននឹកស្មានសោះថាព្រះអង្គម្ចាស់ទី3ប៉ាកែខាងពេទ្យបែបនេះខ្ញុំខ្មាស់ខ្លួនឯងណាទៅវិញខ្ញុំទៅត្រូវតរៀនសូត្រតាមព្រះអង្គម្ចាស់ទី3ហើយព្រះបត្រាទី3ហ្នឹងម្នាក់នេះគឺជាចៅដែលព្រះបត្រាទី2ឲ្យគេមកប្លន់ទូប្រុសជាមួយនឹងឈិនជាតែចៃដានអីមានមេចៅគេមកមែនតេនអេទឹកទីនេះគឺជាទឹកដីរបស់ខ្ញុំទេខ្ញុំមកប្លន់ណាឲ្យលុយខ្ញុំភ្លាមអាចៅម្នាក់ហ្នឹងក៏អត់មានលុយឲ្យគេទេហើយគេក៏វាយអាចៅម្នាក់ហ្នឹងសន្លប់ទៅនៅសល់តែអាចៅពិតប្រាកដហ្នឹងឆ្លៀតពេលដែលកំពុងតែដើរលេងព្រះបត្រាទី3ជាមួយនឹងឈិនជាដើរលេងអាចៅហ្នឹងក៏ទៅកាក់សុំលុយឲ្យលុយយើងមកបើសិនជាមិនចង់ស្លាប់តែពេលហ្នឹងព្រះបត្រាទី3គឺគាត់និយាយទាំងខ្លាចខ្លាចគាត់ថាខ្លួនឯងមានដល់ប៉ុណ្ណាណីហើយនៅក្មេងទៀតមិនក៏មិនខំរកស៊ីអីចិញ្ចឹមជីវិតទៅមកធ្វើចៅអញ្ចឹងហើយអាចៅហ្នឹងក៏ថាឲ្យលុយឬក៏មិនឲ្យបើមិនឲ្យគេស្លាប់នៅទីហ្នឹងហ្មងមិនទាន់បានអីផងស្រាប់តែលឺសំឡេងស្រែកឆោពីចម្ងាយមកម្នាក់ឮទៅសំឡេងកងរំពងនាំគ្នាក្លែកមើលទៅលើអាកាសក្លែកមកវិញឃើញបត្រាទី2នៅខាងក្រោមអាចៅហ្នឹងក៏ថាឯងធ្លាក់មកពីលើមេឃមិនខ្ញុំមិនឃើញខ្ញុំខំមើលច្បាស់ណាស់អត់មានឃើញធ្លាក់ពីលើមេឃទេមិញហ៎តែបត្រាទី2ក៏អត់និយាយច្រើនទេគាត់ថាកុំមិនចង់ធ្វើប្រេះផ្ដាស់នៅទីនេះឲ្យសោះគាត់បង្ហាញសមត្ថភាពខ្លួនគាត់ជាវីរៈបុរសណាគាត់សួរពីអីទៀតបងប្រុសហ្នឹងឈានជាមិនដែរពីហ្នឹងក៏ថាអត់អីទេកុំបារម្ភជាមួយនឹងអាចារ្យប្រៃតូចតាចហ្នឹងគ្រាន់តែចុងកញ្ចក់របស់ខ្ញុំអាចឆ្កឹះគេឲ្យខ្ទាតប៉ាង3ម៉ែត្រទៅហើយដល់ពេលទៅចៅហ្នឹងក៏និយាយថាកុំអួតខ្លាំងពេកឥឡូវមកវាយគ្នាហ្មងទៅអេបើចង់វាយគ្នាក្នុងនាមជាកូនប្រុសតលាក់ដាវាយនឹងដៃទៅគាត់សញ្ញោភ្នែកប្រាប់ចៅហ្នឹងរហូតណាហើយគាត់ងាកមកប្រាប់ប្អូនគាត់ថាកុំបារម្ភអីទុកឲ្យខ្ញុំជាអ្នកការពារអាចៅហ្នឹងសមត្ថភាពអន់ណាក៏ពេចកពុកចៅភ្នំមិនដល់ខ្ញុំទេតែកំពុងតែនិយាយហ្នឹងអាចៅហ្នឹងយកដាវយកកបិតមកចាក់មកកបិតធ្លីពោះទៅហើយដល់ពេលឃើញអញ្ចឹងខាងបត្រាទី3ក៏ភ័យហើយក៏សវាយកលុយមកថងយកទៅឲ្យគេសុំទោសណានេះលុយយកទៅខ្ញុំក៏ត្រូវការជីវិតរស់រៀនមានជីវិតទៅវិញតែប៉ុណ្ណោះកុំបង្ករឿងអីឲ្យទៅវិញទៅហើយចៅនឹងបានលុយហើយក៏ទៅវិញបាត់នៅសល់តែព្រះបត្រាទី3ទី2ឯនេះឈាមលហាមពេញពោះនឹងឯងពេលហ្នឹងខាងតួប្រុសរបស់យើងក៏ស្រែកថាព្រះអង្គមិនហើយព្រះអង្គហើយក៏ចាប់ផ្ដើមហែកអាវរបស់ខ្លួនរុំរបួសហើយក៏ស្ទង់ជីបចោអីលក្ខណៈដូចមានជំនាញពេទ្យអីចឹងណាដែលធ្វើឲ្យឈានជីអីនេះមើលពីចម្ងាយហើយនឹងកាន់តែលងស្នេហ៍ព្រះបត្រាទី3ទីរៃតាមពិតមានណាលោកគ្រូពេទ្យយើងសោះត្រឡប់មកវិញឈានជាក៏មកក្រាបទូលព្រះបិតារបស់ខ្លួនថាព្រះបិតាមកទីនេះគឺបំណងចង់ឲ្យកូនស្រីរៀបការជាមួយនឹងព្រះចបុត្រនៃនគរនឹងមែនឬក៏អត់បើសិនជាបែបនឹងមែនខ្ញុំសូមរើសកូនកំឡោះដែលខ្លួនឯងបានទេខ្ញុំសូមរើសយកព្រះអង្គម្ចាស់ទី3ហើយទៅព្រះបិតាក៏សួរថាម៉េចក៏អញ្ចឹងពួកឯងក៏ចង់ឲ្យរៀបការជាមួយនឹងបត្រាច្បងអាចបានឡើងគ្រងរាជសម្បត្តិអីចឹងណាក៏ប៉ុន្តែខាងឈានជាក៏ថាបត្រាទី3ឆ្លាតប៉ាកែចិត្តល្អនិយាយទៅចេះច្រើនអីចឹងទៅថ្ងៃមុខអាចនឹងមានសង្ឃឹមធ្វើជារីកទីជាតិអីដូចគ្នាដែរហើយម្យ៉ាងគាត់ក៏មានអារម្មណ៍ល្អចំពោះព្រះបត្រាទី3ថែមទៀតសូមវរព្រះបិតាឲ្យខ្ញុំជ្រើសរើសដោយខ្លួនឯងយកព្រះបត្រាទី3ចោះព្រះបិតាក៏អត់ថាអីដែរចាំមើលគាត់វិភាគសាជាមួយនឹងស្ដេចនៃនគរនឹងសិនលោកគ្រូពេទ្យមកវិញអង្គុយបុកថ្នាំបណ្ដាខ្ញុំម្នាក់ឯងបណ្ដាទោះប្រុសក៏មកសួរថាម៉េចហើយបានការអីខ្លះគេនឹងឈប់ចង់ជួបខ្ញុំនឹងឈប់ចង់ណាត់ជួបជាមួយខ្ញុំហើយមែនទេតបមកលោកគ្រូពេទ្យក៏ឆ្លើយថាអត់មែនទេគេណាត់ជួបជាមួយនឹងព្រះអង្គម្ចាស់ទី3ព្រះបត្រាទី3ម្ដងទៀតនៅថ្ងៃខាងស្អែកទោះប្រុសក៏ថាមិនចឹងខែឲ្យឯងទៅនឹងដើម្បីដើរតួជាមនុស្សមិនល្អអីឲ្យគេអត់ចូលចិត្តខ្ញុំចឹងណាហើយមិនក៏គេនៅតែណាត់ជួបខ្ញុំទៀតចឹងពេលហ្នឹងលោកគ្រូពេទ្យក៏និយាយទាំងសែតបដោយថាគាត់ក៏មិនចង់បែបហ្នឹងដែរគាត់មិនចង់ឲ្យទួប្រុសជាមួយនឹងអ្នកនាងឈិនជានឹងត្រូវគ្នាអញ្ចឹងទេដោយសារគាត់ក៏លួចស្រឡាញ់អ្នកនាងឈិនជាដែរទួប្រុសក៏ថាអូដល់ថ្នាក់ហ្នឹងផងងៃហើយមិនក៏មិនប្រាប់ខ្ញុំពីដើមថាប្រាប់ក៏គ្មានបានការអីដែរអ្នកបំរើគេហើយតែស្រឡាញ់ប៉ានាងវាគ្មានបានការអីទេតែទួប្រុសក៏ថាយ៉ាងណាក៏ដោយឯងមិនមែនជាអ្នកបំរើទេតាំងពីដើមមកខ្ញុំចាត់ទុកឯងជាមិត្តល្អរបស់ខ្ញុំជានិច្ចតែខាងលោកគ្រូពេទ្យក៏ថាយ៉ាងណាក៏ទៅមិនរួចដូចគ្នាដែរគាត់សែតគាត់ក៏រត់ចេញទៅបាត់ទៅដល់តែពេលដើរមកដំណាក់វិញក៏បានជួបជាមួយនឹងតួស្រីក៏សួរថាម៉េចហើយណាត់ជួបគ្នាជាមួយនឹងអ្នកនាងឈិនជាថ្ងៃនេះកាន់តែស្និទ្ធស្នាលជាងមុនឬក៏អត់អារម្មណ៍ល្អឬក៏អត់
តួប្រុសក៏ថាមិនល្អអីទេតួស្រីសួរថាមិនចឹងតួប្រុសក៏សួរថាបងសួរអូនមែនណាពេលដែលបងទៅនៅជាមួយគេអូនពិតជាអត់អីមែនក៏អីតើតួស្រីឆ្លើយទៅវិញយ៉ាងខ្លីថាបងធ្លាប់ប្រាប់អូនថាស្នេហាតោះតើយើងមានអ្វីគ្រប់យ៉ាងសិននោះទៅមានក្តីស្រឡាញ់កើតឡើងយ៉ាងមានសុភមង្គលតួប្រុសក៏ថាគាត់ដែរនិយាយពាក្យនឹងផងអូនទៅលឺពាក្យនឹងមកពីណាសម្រាប់បងស្នេហាគ្រាន់តែបានដើរលេងជាមួយគ្នានៅក្បែរគ្នាស្ដាប់តន្ត្រីជាមួយគ្នាប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយក៏ប៉ុន្តែតួស្រីក៏ថាអត់ទេយ៉ាងណាក៏ដោយបងត្រូវនៅជាមួយនឹងឈិនជីដើម្បីអនាគតរបស់បងខ្ញុំសង្ឃឹមថាអ្នកទាំងពីរអ្នកនឹងស្រឡាញ់គ្នាហើយក៏ដើរចេញទៅហើយឡើងសែតហ្មងព្រលឹមឡើងតួប្រុសកំពុងតែសែតដើរទីងតាំងឃើញបាល់មួយហ៎គាត់ក៏ចាប់ផ្ដើមត្រេះបាល់នឹងលេងនឹងជើងរបស់គាត់នឹងឯងដល់ពេលឃើញលោកគ្រូពេទ្យចេញមកតែលោកគ្រូពេទ្យធ្វើរឹកអឺដែរមិនចង់និយាយជាមួយតួប្រុសទេកំពុងតែខឹងគ្នាហ៎ក៏ប៉ុន្តែតួប្រុសនឹងក៏គាត់ទាត់បាល់ទៅឲ្យលោកគ្រូពេទ្យស្មានតែលោកគ្រូពេទ្យអត់ទាត់មកវិញហេតុតាលោកគ្រូពេទ្យទាត់មកវិញតាទាត់ទៅទាត់មកលេងបាល់ជាមួយគ្នាឆ្លងបឹងម្នាក់ម្ខាងអញ្ចឹងណាដល់ពេលចុងក្រោយតួប្រុសចាប់ប្រាំប្រមូលកម្លាំងជើងលើកនឹងទាត់ឲ្យចំមុខលោកគ្រូពេទ្យសាក់មើលមើលមានណាគាត់តែលើកជើងទាត់ល្អលដួលព្រុសហ្មងចុងក្រោយលោកគ្រូពេទ្យមកជួយទាញដៃឲ្យឆ្លោះដៃបាត់ហាពេទ្យគេទាញដៃឲ្យនៅស្រែកឡើងចែកចាយឈឺអត់ចេះទ្រាំសោះតួប្រុសយើងតែពេលហ្នឹងព្រះបិតាក៏បានហៅមហាថ្លឹកមហាទូប្រុសទៅជួបនៅបណ្ណាល័យណាក្រោយទៅដល់បិតាក៏សួរថាក្នុងនាមឯងជាកូនរបស់យើងឯងសាកអញ្ជើញទៅមើលជាព្រះមហាក្សត្រល្អគួរធ្វើម៉េចខ្លះទូប្រុសក៏ថាគឺទី1ស្រឡាញ់ទឹកដីទី2ស្រឡាញ់ប្រជារាស្ត្រហើយនឹងទី3គឺធ្វើរឿងដែលត្រឹមត្រូវទៅបិតាក៏ថាខុសហើយរឿងដែលត្រូវធ្វើរបស់ស្ដេចនោះគឺសម្រាប់ចាត់ត្រឹមត្រូវនៅពេលវេលាដែលត្រឹមត្រូវស័ក្តិសមនឹងគ្នាដែរនិយាយទៅគឺសម្រាប់ចាត់តាមកលៈទេសៈអញ្ចឹងណាតួប្រុសក៏ថាគាត់អត់យល់ទេឲ្យបិតាជួយពន្យល់តែបិតាគាត់ថាឥឡូវនេះនគរផ្សេងបានមកកាន់ទឹកដីរបស់យើងនគររបស់ពញាឈៀនជីហ្នឹងណាដោយសារតែយើងចង់ផ្សារភ្ជាប់នៅសន្តិភាពរវាងគ្នាហើយនឹងគ្នាបានជួបអង្វែងដូច្នេះហើយគឺយើងត្រូវចងសម្ព័ន្ធភាពមេត្រីភាពចង់និយាយថាតាក់ទងទៅនឹងការរៀបពិធីមង្គលការគេលើកកូនស្រីហើយចឹងរៀបការជាមួយនឹងព្រះច្បတ်នៅក្នុងនគរយើងបេដាចង់ឲ្យតួប្រុសនឹងជាអ្នករៀបការជាមួយឈៀនជីតែតួប្រុសក៏ថាគាត់ធ្វើមិនបានទេសុំទោសបេដាបេដាថាយើងឲ្យឱកាសឯងនិយាយម្ដងទៀតធ្វើឬក៏មិនធ្វើតួប្រុសនៅតែថាគាត់ធ្វើអត់បានបេដាខ្ញាល់ខ្លាំងមែនទែនថាឲ្យតួប្រុសខ្លាំងស្រែកសម្លុតចូលណាដែលតួប្រុសមិនស្ដាប់បង្គាប់របស់គាត់ហើយគាត់ថាគាត់មិនដឹងទេយប់នេះគាត់នឹងនិយាយគ្នាជាមួយនឹងខាងនគរផ្សេងពីការរៀបអភិបិពីនឹងហើយដូច្នេះឯងមានពេលកន្លះថ្ងៃទៀតក្នុងការគិតហើយនឹងឆ្លើយតបជាមួយយើងបេដាចេញទៅបាត់ទៅតួប្រុសលឺតែអញ្ចឹងក៏អស់តម្រេះហើយខ្លាចបេដាចាប់បង្ខំមកគាត់ក៏សវ៉ាបោលសេះយ៉ាងលឿនមកកាន់ដំណាក់របស់គាត់វិញហើយគាត់មករៀបបង្វិចរត់អញ្ចឹងណាគាត់បានប្រាប់ទៅកាន់លោកគ្រូពេទ្យថាយ៉ាងណាក៏ដោយឯងគឺនៅតែជាមិត្តភក្តិល្អរបស់ខ្ញុំហើយគាត់បានផ្ដាំស៊ីយ៉ាថាបងស្រឡាញ់ឯងខ្លាំងណាស់ហើយនឹងផ្ដាំទៅដល់សុនប្រាប់ថាជួយមើលថែស៊ីយ៉ាផងម្នាក់ម្នាក់សួរថាបងប្រុសទៅណាតែតួប្រុសក៏លេចទៅឃើញតួស្រីមកដល់ល្មមបងក៏ពឹងទៅចង់ទៅរកអូនល្មមតោះយើងចេញទៅហើយស៊ីយ៉ាក៏ប្រុងខាត់ថាកុំឲ្យទៅណាទៅណីអញ្ចឹងណាតែលោកគ្រូពេទ្យក៏ថាមិនបាច់ខ្វល់ទេព្រះបត្រាទី3ធ្វើបែបនេះគាត់ប្រហែលជាមានគោលដៅឬក៏មានមូលហេតុរបស់គាត់តួឯកប្រុសរបស់យើងដឹកដៃតួស្រីរត់ចេញមកទាំងភ្លៀងតែតួស្រីគាត់ឆ្ងល់នាំគាត់ទៅណានិយាយគ្នាសិនចង់នាំគាត់ទៅណាតួប្រុសក៏ប្រាប់តាមនឹងថាបិតារបស់គាត់នឹងបង្ខំឲ្យគាត់រៀបការជាមួយនឹងឈៀនជីឲ្យឥឡូវមិនទាន់ហួសពេលយើងបញ្ញាប់រត់ទៅតែតួស្រីក៏ថាអត់រត់ទេបំណងប្រាថ្នារបស់គាត់នឹងគឺចង់ឲ្យតួប្រុសរៀបការជាមួយនឹងឈៀនជីនឹងឯងចឹងមានរឿងអីដែលគាត់ត្រូវរត់តែតួប្រុសក៏ថាមិនក៏អូននិយាយចឹងអូនពិតជាអាចមើលបងរៀបការជាមួយនឹងគេបានមែនឬក៏អីតួស្រីប្រកាសណាស់គាត់និយាយចឹងណាតែតួប្រុសក៏ថាគាត់មិនជឿទេតួស្រីក៏ថាប្រកាន់យ៉ាងណាក៏ដោយបើសិនជាបងរត់ចោលបែបនេះបងមិនអាចឡើងទៅជាអ្នកក្រុងរាជមិនអាចធ្វើជាអ្នករាជទីជាតិអីនឹងបានទេតួប្រុសក៏ថាតំណែងរាជទីជាតិឬក៏ស្ដេចគ្រប់គ្រងផែនដីនឹងគឺសំខាន់សម្រាប់អូនណាហើយតួស្រីក៏ថាសំខាន់ខ្លាំងណាស់តាំងពីដើមរហូតដល់បច្ចុប្បន្ននេះខ្ញុំគឺជាមនុស្សស្រឡាញ់អំណាចអញ្ចឹងឯងបងក៏ដឹងដែរតើបើបងមិនចូលចិត្តខ្ញុំទេមិនក៏បងមិនរៀបការជាមួយនឹងស្រីផ្សេងផ្សេងឲ្យផុតទៅតែតួប្រុសក៏ថាគាត់ជឿថាតួស្រីនឹងស្រឡាញ់តែអំណាចទេគាត់ថាតួស្រីនឹងស្រឡាញ់គាត់តួស្រីក៏ថាកុំល្ងងពេកគឺគាត់ស្រឡាញ់អំណាចបើសិនជាយើងទាំងពីរអ្នកគ្មានអំណាចទេនោះយើងនឹងចាប់ហើយតួប្រុសគាត់នៅតែវល់តួស្រីឲ្យរត់ទៅជាមួយគាត់នឹងឯងតែតួស្រីអត់ព្រមរត់ទៅទេរហូតដល់ពេលហ្នឹងទាហានវាំងក៏បានមកដល់ចុះពីលើខ្នងសេះនឹងអញ្ជើញព្រះបត្រាទី3ហើយនឹងពនាងទី3ចូលគាល់
ពេលដែលទៅដល់បៃតាក៏បាននិយាយរៀបរាប់ឲ្យតួប្រុសរបស់យើងជាមួយនឹងឈិនជីរៀបការជាមួយគ្នាដែលក្នុងនោះមេបាខាងស្រីក៏នៅនឹងដែរតែប៉ុណ្ណឹងតួប្រុសក៏ប្រកែកសូមអធិស្ឋានផងសូមទោសព្រះបៃតាសូមទោសព្រះបៃតានៃនគរគេអញ្ចឹងដោយសារតែគាត់មានប្រពន្ធហើយនោះគឺជាស៊ីនអឺហើយគាត់មិនរៀបការជាមួយនឹងអ្នកណាផ្សេងទេគឺមានតែស៊ីនអឺម្នាក់តែប៉ុណ្ណោះក្នុងឆាកជីវិតរបស់គាត់បៃតាខ្ញាល់មែនទែនហើយបៃតាបានស្ដីឲ្យតួប្រុសត្រូវតែគោរពតាមបទបញ្ជារបស់គាត់តែនេះគឺជាបទបញ្ជាតែតួប្រុសគាត់ថាគាត់ធ្វើអត់បានព្រោះក្នុងមួយឆាកជីវិតនេះគាត់ស្រឡាញ់តែស៊ីនអឺដល់ពេលតួប្រុសប្រកែកដាច់អាហង្ការអញ្ចឹងទៅធ្វើឲ្យបៃតានៅនគរគេផ្សេងនោះខឹងដែរព្រះអង្គខ្ញុំមកនគររបស់ព្រះអង្គខំសំដែងភាពស្មោះត្រង់បែបហ្នឹងឲ្យមិននឹកស្មានថាជួបរឿងបែបហ្នឹងសោះគួរឲ្យអាម៉ាស់មុខខ្លាំងមែនទែនតែពេលហ្នឹងព្រះបិតាក៏ថាមិនអីទេសុំទោសផងដោយសារតែខ្ញុំមានកូនប្រុសដែលមិនចេះស្ដាប់បង្គាប់គ្មានកន្លងធម៌អីចឹងទៅគាត់ក៏បានឲ្យតួប្រុសសម្រេចចិត្តជាថ្មីបើមិនអញ្ចឹងទេនឹងទទួលទោសហើយទៅតួស្រីក៏ថាឲ្យតួប្រុសរៀបការបានគាត់អនុញ្ញាតគាត់នឹងសុំលែងរះតួប្រុសពីថ្ងៃស្អែកនឹងតទៅដើម្បីឲ្យតួប្រុសបានរៀបការជាមួយនឹងពនាងឈិនជីអីចឹងណាតួស្រីបាននិយាយថាគាត់ដឹងថានេះគឺជាបន្ទុករបស់នគរបន្ទុករបស់តួប្រុសដែលត្រូវជួយនគរទាំងពីរឲ្យចុះសម្រុងនឹងគ្នាអញ្ចឹងគាត់អាចលះបង់បានអត់អីទេតែតួប្រុសក៏ថាអត់ទេយ៉ាងណាគាត់អត់លែងលះគ្នាជាដាច់ខាតដល់ប្រកែកគ្នាជាមួយតួស្រីខ្លាំងពេកទៅធ្វើឲ្យឈានយាស្រមលែងបានក៏ស្រែកថាប៉ុណ្ណឹងបានហើយឈានជាបាននិយាយថាដបងឡាយគឺខ្ញុំចង់រៀបការជាមួយនឹងព្រះបត្រាទី3ពិតប្រាកដមែនតែបើមើលទៅពួកគាត់ឆ្លាញ់គ្នាយ៉ាងនេះខ្ញុំក៏លែងចង់ហើយដែរឥឡូវចិត្តទៅដើម្បីឲ្យផ្សះផ្សាទំនាក់ទំនងជាមួយគ្នាបានរវាងប្រទេសមួយនិងប្រទេសមួយហ្នឹងសូមព្រះអង្គមេត្តាសម្រេចរើសស្វាមីឲ្យខ្ញុំចោះធ្វើជាពិធីប្រឡងឬមួយក៏ប្រកួតប្រជែងណាមួយដែលរើសស្វាមីប្រកែបំផុតឬក៏ល្អបំផុតអ្នកណាឈ្នះគេគឺធ្វើជាស្វាមីរបស់ខ្ញុំអញ្ចឹងទៅព្រះបិតាឮអញ្ចឹងធូរចិត្តមែនទែនហើយនឹងនិយាយថាបើអញ្ចឹងល្អហើយខ្ញុំនឹងរៀបចំកម្មវិធីប្រកួតដ៏ធំមួយហើយខ្ញុំនឹងព្យាយាមចម្រាញ់យកបុរសដ៏ល្អម្នាក់មករៀបការជាមួយនឹងឈានយាជាបុរសនៅទឹកដីនៃនគរគាត់នឹងឯងហើយគេក៏សម្រេចទៅតាមនឹងតួប្រុសសប្បាយចិត្តខ្លាំងមែនទែនផុតភ័យតែព្រះបិតាថាយ៉ាងណាក៏ដោយពួកឯងមិនស្ដាប់បង្គាប់យើងត្រូវតែដាក់ពីនៃពួកឯងគឺទម្លាក់តំណែងជាព្រះនាងជាព្រះបត្រានឹងខ្លាចទៅជារាជធម្មតាហើយបដិញ្ញចេញពីព្រះនគរនឹងរយៈពេល2ឆ្នាំមិនឲ្យមានអ្នកបម្រើទៅតាមហើយ2ឆ្នាំនឹងមិនឲ្យត្រឡប់ចូលមកកាន់នគរវិញជាដាច់ខាតតួស្រីលើបែបនេះអាណិតតួប្រុសខ្លាំងមែនទែនអត់ចង់ឲ្យកើតមានរឿងអញ្ចឹងទេតែតួប្រុសទទួលយកទាំងសบายចិត្តអញ្ចឹងហើយគឺនៅញឹមបានទៀតណាតួប្រុសយើងក៏ដំណាក់ដំណែងជារៀបសម្ញហើយចាំមើលនឹងទៅរស់នៅឯណាវិញអេដមីនសូមស្លេះតែប៉ុណ្ណេះសិនចាំជួបគ្នានៅភាគក្រោយជាបន្តទៀតអរគុណបាយបាយ